ក្នុងឱកាសចូលរួមពិធីបុណ្យកាន់បិណ្ឌតាមគន្លងព្រះពុទ្ធសាសនានៅរុងរឿងនៃយើងនៅព្រឹកថ្ងៃ600ខែភទ្របទឆ្នាំមមីចត្វាស័កពុទ្ធសករាជ2546ត្រូវថ្ងៃទី27ខែកញ្ញាឆ្នាំ2002សមាជិកស៊ីមប្រមរស្ដីទីនៃព្រះជនិតកម្ពុជាអបអរមាតដល់ឯកឧត្តមលោកជំទាវសមាជិកាប្រសិទ្ធិនមត្រីអ្នកមនការអញ្ជើញចូលរួមក្នុងពិធីកាន់បិណ្ឌនៅវត្តពោធិព្រឹកហៅខ្ទរស្ថិតនៅក្នុងសង្កាត់ប្រៃលៀបខណ្ឌរិសីកែវរាជធានីភ្នំពេញថ្ងៃនេះគឺជាថ្ងៃទី6ហើយនៃពិធីបុណ្យកាន់បិណ្ឌដល់ប្រជាពលរដ្ឋជាពុទ្ធសាសនិកទូទាំងប្រទេសមានឱកាសចូលរួមក្នុងពិធីបុណ្យកាន់បិណ្ឌដែលបានប្រពំធ្វើជារៀងរាល់ឆ្នាំគឺចាប់ពីថ្ងៃ100ដល់ថ្ងៃ1500ខែភទ្របទបន្តពីបទនមស្ការព្រះរតនត្រ័យនិងវេផតហាប្រគេនប្រសងរួចមកសមាជិកស៊ីមនិងអ្នកអនុណើទាំងអស់បានអញ្ជើញរាប់បាតប្រគេនទេយ្យវត្ថុនិងផតហាប្រគេនប្រសងដោយឧទ្ទិសកុសលផលបុណ្យដែលកើតឡើងក្នុងថ្ងៃនេះឧទ្ទិសជូនចំពោះវិញ្ញាណក្ខន្ធមេដាបិតាជាដូនជាតាបុព្វការីជននិងយន្តការទាំង7សណ្ដានរបស់សម្ដេចនៅលោកជំទាវដែលបានចែកឋានទៅកាន់បរលោកសូមបានទទួលនៅបុណ្យផលដល់កូនចៅឧទ្ទិសជូននេះពេលនេះនិងសូមឲ្យកុសលផលបុណ្យនេះពេលនេះបានជួយរំដោះនៅទុក្ខទោសទាំងឡាយនិងសូមឲ្យវិញ្ញាណក្ខន្ធនោះបានទៅសោតសុខក្នុងសុគតិភពកំបីក្លៀងក្លៀតឡើយបើយ៉ាងវិញទៀតតាមរយៈបុណ្យកាន់បុណ្យនេះដែរសម្ដេចជាស៊ីមក៏សូមឧទ្ទិសនៅបុណ្យផលនេះជូនចំពោះវិញ្ញាណក្ខន្ធមរជននិងប្រជាពលរដ្ឋកម្ពុជាទាំងអស់ដែលបានបូជាអាយុជីវិតក្នុងបុព្វហេតុបរណភាពទឹកដីក្នុងរយៈពេលកន្លងមកជាពិសេសនោះគឺមរជនដែលបានលះបង់អាយុជីវិតក្នុងការស្វែងរកសុខសន្តិភាពជូនប្រជាពលរដ្ឋកម្ពុជាទូទាំងប្រទេសមានប្រសាសន៍ស្និទ្ធស្នាលសមាជិកស៊ីមបានលើកឡើងពីទូនាទីសំខាន់របស់ព្រះពុទ្ធសាសនាដែលបានធ្វើឲ្យព្រះសាសនិកកម្ពុជាខ្មែរគ្រប់រូបមានគំនិតស្មារតីប្រកាន់នូវធម៌អហិង្សាសាមគ្គីភាពក្នុងការរួមសហការកសាងនិងអភិវឌ្ឍប្រទេសជាតិសម្ដេចបានអំពាវនាវសូមឲ្យប្រសងពុទ្ធបរិស័ទនិងមន្ត្រីធម្មការទាំងអស់ត្រូវសហការគ្នាឲ្យបានល្អក្នុងការលើកស្ទួយវិស័យព្រះពុទ្ធសាសនាជៀសវាងការយកសាសនាទៅប្រព្រឹត្តអ្វីៗផ្សេងៗដែលផ្ទុយពីពុទ្ធអវាទរបស់ព្រះសម្មាសម្ពុទ្ធនិងពុទ្ធបញ្ញត្តិនៃព្រះបរមគ្រូនៃយើងសមាជិកស៊ីមបានប្រគេនបច្ច័យដល់ចៅអធិការវត្តពោធិព្រឹកចំនួន2លានរៀលអង្គរមីតោនមី10កេសត្រីខ2កេសទឹកក្រូច10កេសនិងស៊ីម៉ង់10តោនសម្រាប់កសាងសាលាធម្មសភាដល់ឡាយឯកឧត្តមលោកជំទាវសមាជិកាប្រសិទ្ធិនិងមន្ត្រីអ្នកមុនេការបានចូលរួមវិភាគទានតាមសទ្ធាចរិតថ្លាសម្រាប់ការកសាងនេះដែរនៅទឹកប្រាក់1,400,000រៀលនិងប្រាក់ដុល្លារ30ដុល្លារអាមេរិក